ឲ្យតែអ្នកហ៊ានឈ្លានពានទឹកដីរបស់ខ្ញុំជីវិតជូនជាតិជាតិជូនម្ដាយ មានណាអ្នកខ្លាំងមិនច្បាំងមិនដឹងបញ្ចេញកម្លាំងឲ្យខ្លាំងត្រូវប្រឹងសមត្ថភាពមិនអាចប្រៀបបើមិនទាន់ដឹងចក្ខុវិស័យក្នុងដៃក្តាប់ដោយក្តីសង្ឃឹមមានណាអ្នកខ្លាំងមិនច្បាំងមិនដឹងបញ្ចេញកម្លាំងឲ្យខ្លាំងត្រូវប្រឹងសមត្ថភាពមិនអាចប្រៀបបើមិនទាន់ដឹងចក្ខុវិស័យក្នុងដៃក្តាប់ដោយក្តីសង្ឃឹមចេញច្បាំងតតាំងត្រូវតែខ្លាំងកុំរាថយពូជខ្មែរខ្ញុំខ្លាំងកុំចង់ប៉ុណ្ណឹងប្រយ័ត្នសយពូជជ័យវរ្ម័នខ្ញុំខ្លាំងមិនមែនណយសត្រូវពីមុខខ្ញុំវាយពីមុខអ្នកលួចពីក្រោយខ្ញុំវាយពីក្រោយអតិពលមហិច្ឆតាធំប៉ុនដំរីសាជើងទាំងពីរខ្ញុំនៅឈររឹងមាំដូចថ្មដាពួតដៃសាមគ្គីយោជ័យលិភីជូនគ្រួសារប្រទេសខ្ញុំរុងរឿងគ្រប់វិស័យគ្រប់ហេដ្ឋាណាក៏ស្គាល់ណាក៏ដឹងថាខ្មែរយើងខ្លាំងមិនធម្មតាប្រាសាទអង្គរជាដួងព្រលឹងជាគេដំណែពីដូនតាឈាមជាខ្មែរខ្ញុំមានសំណាងមិនកើតលើទឹកដីខេមរាមាតុភូមិដ៏អស្ចារ្យពេលខ្លះខ្ញុំហត់ពេកបិទភ្នែកមិនច្រាស់ខ្យល់ទោះបីខ្ញុំមកលេតប៉ុន្តែខ្ញុំមកដល់អយុត្តិធម៌ពេកចង់បង្កើតតែទំនាស់ជីវិតនៅក្រោមមេឃដេកចាំប្រវាយផលមានណាអ្នកខ្លាំងមិនច្បាំងមិនដឹងបញ្ចេញកម្លាំងឲ្យខ្លាំងត្រូវប្រឹងសមត្ថភាពមិនអាចប្រៀបបើមិនទាន់ដឹងចក្ខុវិស័យក្នុងដៃក្តាប់ដោយក្តីសង្ឃឹមមានណាអ្នកខ្លាំងមិនច្បាំងមិនដឹងបញ្ចេញកម្លាំងឲ្យខ្លាំងត្រូវប្រឹងសមត្ថភាពមិនអាចប្រៀបបើមិនទាន់ដឹងចក្ខុវិស័យក្នុងដៃក្តាប់ដោយក្តីសង្ឃឹមខ្មែរអើយចូលចាំជាងខាខ្មែរបានចរចាបញ្ជាក់5ថាពូជខ្មែរថ្កើងតាំងចិនឲ្យមួមខិតខំប្រឹងវិញសាមគ្គីជាតិយើងក្នុងចិត្តដំកើងដំឡៃខ្មែរយើងឲ្យបានរុងរឿងជាថ្មីឡើងតាមសោដាយើងខ្លាំងក៏ល្បីសរសៃដេកដេញខ្មាំងឲ្យវរុកឆាក់ឆៃបបធរខ្មែរអង្គរលេចលឿនគ្រប់ទីនៅមិនអាចមិនឡំ go away from my side បេះដូងឆន្ទៈរួមមួយយើងជួយមរតកបបធរតែបេះដើមយើងមកភ្លេចខ្មាំងចង់ជីពីបើសុវាចិត្តហ៊ានសុទ្ធវាចាញ់មិនមានឈាមចដូចជានៅយម៉ងខ្លាំងក្លាហានគ្រប់វិស័យគេឈ្មោះបីបានចាញ់ចាំងតាំងពីនៅយុគសម័យយើងមិនចោះយើងមិនចាញ់អ្នកមានចម្លាក់សិល្បៈនៅជាអមតៈតតាំងបានគ្រប់វគ្គលះបង់ឈាមស្រក់យើងក៏មកកំសាមោទនភាពមានឈាមជាខ្មែរដែនដីដ៏អស្ចារ្យយើងចំនួនក្រោយលើស្ទួយជួយថែគេមរតកដូនតាល្បែងជាប្រៃតន្ត្រីហោហែភ្លេងសិល្បៈបុរាណយើងសាមគ្គីរួមគ្នាពេលនេះវេលាដល់ហើយនៅដល់ពេលណាមានគុំខ្មែរជាប់ប្រាំងប្រសានជាស័ក្តិសិទ្ធិជារូបតំណាងខ្មាំងចង់បានយើងការពារសិលាចារឹកប្រណិតគ្មានពីរយើងចូលដៃមកសាមគ្គីទូនីតិមានណាអ្នកខ្លាំងមិនច្បាំងមិនដឹងបញ្ចេញកម្លាំងឲ្យខ្លាំងត្រូវប្រឹងសមត្ថភាពមិនអាចប្រៀបបើមិនទាន់ដឹងចក្ខុវិស័យក្នុងដៃក្តាប់ដោយក្តីសង្ឃឹមមានណាអ្នកខ្លាំងមិនច្បាំងមិនដឹងបញ្ចេញកម្លាំងឲ្យខ្លាំងត្រូវប្រឹងសមត្ថភាពមិនអាចប្រៀបបើមិនទាន់ដឹងចក្ខុវិស័យក្នុងដៃក្តាប់ដោយក្តីសង្ឃ